ហ្នឹងខាត់ទៅជួយអន្តរាគមយកថ្ងៃហ្នឹងហ្មងគេធ្វើ ខ្ញុំដាក់ពួកខ្ញុំរហូតហើយពួកខ្ញុំនៅជួយស្គៀមស្គៀមពួកខ្ញុំហើយហើយខ្ញុំធ្វើម៉េច ចឹងបងឯងដូចពាក្យថា ខ្ញុំមានមកច្បាស់ ខ្ញុំច្បាស់ហើយខ្ញុំប្រជុំមួយបង រឿងអីប្រជាពលរដ្ឋតែគ្នារឿងអីខាងខាត់ធ្វើគេមិនបែករឿងអីពួកខ្ញុំអត់នេះពួកអាណាហានទាំងអស់គ្នារឿងអីអត់មាន មើលគេ ដល់ស្អីពួកខ្ញុំហាគេកាន់ជាងតែអ្នកមានអញ្ចឹងឬក៏អ្នកមានឲ្យឲ្យស្អីញ៉ាំខ្ញុំសួរចេះ អ្នកគាត់សួរសួរមែន អញ្ចឹងខ្ញុំមិនដឹង គាត់ណាកម្មករធ្វើខាងអត់ខំទីគាត់ចាប់គេដាក់គុកបាត់ហើយហើយសម្រាប់តែពួកគាត់ទេលោកពួកខ្ញុំប្រហែល100តោះ បង ហើយអញយកបែកសិតតែដោះការតាមលក្ខខណ្ឌអត់ទៅបងលុយទៅបងលុយចាអត់សម្រេចខ្ញុំបងលុយរាល់ខែតាំងពីសាបាក់មកបងលុយរាល់ខែយកតបខ្ញុំទៅពួតធ្វើឃ្លៀង ហើយផងមកដេញឲ្យទៅផ្ទះមកទៅទេដល់ចាញ់ផង ឲ្យពួកខ្ញុំនៅស្ងៀមរហូតចំណែកពួកវាធ្វើដាក់ពួកខ្ញុំរហូត អត់ថាអីថាអត់ថាអីលើស្រួល អត់មានដំណោះស្រាយឲ្យគេធ្វើធ្វើទៅសម្រាប់ពួកខ្ញុំហាមពួកខ្ញុំអត់ឲ្យធ្វើអីខ្លាចខុសច្បាប់ចាស់គេមិនហាមពួកគេទៅមិនឲ្យខុសច្បាប់ គាត់ណាមនុស្សទៅមើលតូបម្ចាំមើលតូបម្នាក់ក៏ហៅប៉ូលីសទៅដែរនេះ ដល់ខ្ញុំពួកខ្ញុំហៅភាសាយកមែនឲ្យពួកខ្ញុំទៅផ្ទះសម្ដេចមកមែនចង់ឲ្យពួកខ្ញុំទៅផ្ទះសម្ដេចទៀតអត់ខ្ញុំតែខ្មៅទេទៅអត់បងប្អូន ទៅ ទៅ បើខំធ្វើឲ្យមិនចាញ់មិនបាច់អាអាអាអ្នកមាននៅតំបន់ហ្នឹងយើងទៅផ្ទះសម្ដេច ហ្នឹងហើយទៅទាំងបាច់ផ្ទាល់ អស់លុយទាំងបងប្អូនបងខែបងខែបងខែឡើងបានជាងជាង20ខែឲ្យវាខ្ចីមួយឆ្នាំទៀតវាយកតបខ្ញុំទៅទម្លំអឺអឺតែគេជួយចិន3ឆ្នាំអាហ្នឹងវារំលោភសិទ្ធខ្ញុំអត់ ម្ចាស់គេមិនឯកភាពផងយករបស់គេលុយគេទៅធ្វើអាជីវកម្មលើលុយគេទៀតវាដូចលើសពេកហើយ សុំបីតែមកកាក់មួយសេនពីពីតូបផ្សារក៏អត់ទទួលបានដែរ តើប្តឹងបល័យបល័យមិនទទួលរបាយការណ៍ទេខាត់ខ្មៅគ្នាតិចពេកគ្នារាប់រយនាក់តិចទៀតចង់ឲ្យបានឲ្យបានរយនាក់ចង់ឲ្យបានបានរយពាន់ទេ អត់ប្រហែលនេះទៀតអត់ដោះស្រាយឲ្យអាជីវករ អ្នកមានខ្លាចគេណាស់អាអ្នកក្រនេះដល់ស្រាយគ្នាមិនចេញ គេច្បាប់ឥឡូវគេជួយអ្នកក្រទៅជាពលរដ្ឋហ៎ ហាមពួកខ្ញុំឲ្យធ្វើនោះធ្វើនេះខុសច្បាប់តែអាចំពោះអាម្ចាស់សាកាត់សោលួចសោបាត់កាមេរ៉ាសើដែកពួកលបងធ្វើគ្នាគេធ្វើកំសត់បានទាំងអស់ចំពោះពួកខ្ញុំខ្ញុំធ្វើស្អីបានខ្លះ លុយទិញផ្ទាល់ចូលតូប លុយសតលុយសត10ឆ្នាំបានផុតកំណត់ឥឡូវមិនទាន់បានគ្រប់10ឆ្នាំផងផងយកមកគេ ដងហើយម្ដងទៀត ហើយចង់ឲ្យដេញឲ្យទៅផ្ទះអត់ទៅទេថ្ងៃហ្នឹងអត់បានការងារមួយអត់ទៅទេ ចង់និយាយថាយើងអ្នក ដេញដល់វាក្បាលដែរ តែតែពេលយើងចូលអត់បានទៀតដល់ដាក់ខំស្មាសុំមុនទៀត លុយគេសោះយកគេលុយទៅធ្វើអាជីវកម្មរបស់គេ